សូមអបអរសាទរវេទិកាប្រកួតកំណត់ដើម្បីពង្រីកគតិបណ្ឌិតភាពជាអ្នកដឹកនាំចា៎ជាបន្តនាងខ្ញុំសូមគោរពអញ្ជើញបេក្ខជនគូទី1លោកស្រីពៀមសុខហាននិងលោកឃីមសុខហេងឡើងមកកាន់វេទិកាដើម្បីចាប់ឆ្នោតជ្រើសរើសជាអ្នកគ្រប់គ្រងឬបដិស័យសម្រាប់ប្រធានបទជាបឋមសូមគោរពគណៈអធិបតីនិងអង្គពិធីទាំងមូលថ្ងៃនេះគូជើងឯកប្រចាំឆ្នាំ2018ស្ត្រីនឹងត្រូវជួបជាមួយនឹងគូជើងឯកឆ្នាំ2018បុរសក្នុងនោះគឺមានលោកគ្រូឃីមសុខហេងជាបេក្ខជនគាំទ្រហើយមានលោកស្រីពៀងសុខាជាបេក្ខនារីបដិស័យដំណើរការដែលនឹងត្រូវប្រកួតគឺមាន3វគ្គដដែលលើប្រធានបទបុគ្គលិកអស្ចារ្យគឺជាបុគ្គលិកដែលខិតខំធ្វើការនិងរៀនសូត្រជានិច្ចវគ្គទី1វាគ្មិនឡើងបញ្ជូនសារគ្រប់គ្រងឬក៏បដិសេធម្នាក់5នាទីវគ្គទី2សំណួរដេញដោលគ្នាសំណួរពីអ្នកចូលរួមពីអ្នកសម្របសំណួរសំណួរពីអ្នកចូលរួមហើយនឹងវគ្គទី3គឺជាវគ្គសរុបខ្លឹមសារគ្រប់គ្រងឬក៏បដិសេធដើម្បីកុំឲ្យខាត់ពេលចូលឈានចូលដល់វគ្គទី1សូមបេក្ខជនទាំង2និងគណៈកម្មការត្រៀមវគ្គនេះគឺជាវគ្គបញ្ជូនសារគ្រប់គ្រងឬក៏បដិសេធលើប្រធានបទពេលឮសំឡេងជួងឬក៏ម៉ោងនាទីនៅខាងមុខគឺមានន័យថាអស់ម៉ោងហើយជាកិច្ចចាប់ផ្ដើមសូមអញ្ជើញបេក្ខជនគាំទ្រឡើងបញ្ជូនសារគាំទ្រលើប្រធានបទបុគ្គលិកអស្ចារ្យគឺជាបុគ្គលិកដែលខិតខំធ្វើការនិងរៀនសូត្រជានិច្ចរយៈពេល5នាទីសូមអញ្ជើញសូមអរគុណជាបឋមទូព្រះអង្គខ្ញុំកណាសូមលំអរកាយក្រពះអង្គគុណចាស់គ្រប់ព្រះអង្គសូមគោរពលោកជំទាវឯកឧត្តមជាគណៈកម្មការវិតម្លៃសូមគោរពអង្គពិធីទាំងមូលថ្ងៃនេះខ្ញុំភ័យជាងម្សិលមិញនិយាយដល់ត្រង់ហើយជាទិវាជាឱកាសដែលធ្វើឲ្យខ្ញុំក្តុកក្តួលមែនតើពីព្រោះខ្ញុំអនុវត្តតាមបណ្ដាំម្ដាយដែលធ្វើឲ្យខ្ញុំមានថ្ងៃនេះហើយម្ដាយខ្ញុំផ្ដាំថាកូនខ្លាំងអ្វីខ្លាំងទៅកុំប្រជែងជាមួយមនុស្សស្រីហើយថ្ងៃនេះនឹងមានលោកជំទាវវិជ្ជបណ្ឌិតរដ្ឋមន្ត្រីក្រសួងកិច្ចការនារីលោកជំទាវអញ្ជើញមកក្នុងពិធីបិទវគ្គទៀតអញ្ចឹងគេថាម្ដាយខ្ញុំគាត់ផ្ដាំតែកូនគាត់ទៅទុបទុបដើម្បីអមឲ្យស្ត្រីឡើងខ្ពស់ទើបកូនមានរេសីហើយរស់ស៊ីមានបានអញ្ចឹងបងប្រឹងឲ្យអស់លទ្ធភាពបងណាសុខាបាទផ្ទះដៃជូនដៃគូជាមួយបងប្អូនបាទតែធ្វើម៉េចនិស័យយើងខ្ពស់ថ្ងៃនេះយើងជួបគ្នាចំពោះប្រធានបទបុគ្គលិកអស្ចារ្យគឺជាបុគ្គលិក
ដែលខិតខំធ្វើការនិងរៀនសូត្រជាប្រចាំបើមើលទៅគឺថាវាអស្ចារ្យមែនទែនបុគ្គលិកអស្ចារ្យបើយើងនិយាយពីពាក្យថាអស្ចារ្យដែលល្អស្ញប់ស្ញែងពីក្រៃបងប្អូនគឺអស្ចារ្យណាអញ្ចឹងបុគ្គលិកអស្ចារ្យគឺជាបុគ្គលិកដែលខិតខំធ្វើការនិងបន្តរៀនសូត្រជាប្រចាំខ្ញុំពិតជាគ្រប់គ្រង 100% ទៅលើប្រធានបទនេះដោយហេតុថាម្សិលមិញខ្ញុំបានលើកនៅលក្ខណៈ3របស់បុគ្គលិកអស្ចារ្យទី1គឺបុគ្គលដែលមានសុខភាពល្អទាំងផ្លូវកាយនិងផ្លូវចិត្តទី2ជាបុគ្គលដែលប្រកបដោយសមត្ថភាពទាំងសមត្ថភាពបច្ចេកទេសនិងសមត្ថភាពក្នុងការគិតប្រកបដោយការបង្កើតថ្មីទៀតទី3គឺជាបុគ្គលដែលប្រកាន់ភ្ជាប់នូវគុណធម៌ហើយពាក្យថាគុណធម៌នេះបងប្អូនស្ដាប់ពឹកមិញនេះគឺថាស្ដាប់ជក់ចិត្តមែនទែនលើពីនេះបុគ្គលិកអស្ចារ្យគឺជាបុគ្គលិកដែលយល់ច្បាស់អំពីទស្សនវិស័យរបស់ស្ថាប័នយល់ពីបេសកកម្មថាហេតុអីបានខ្លួនឯងមានវត្តមាននៅក្នុងក្រុមហ៊ុននឹងមិនត្រឹមតែខិតខំធ្វើការទេមិនត្រឹមតែរៀនសូត្រជាប្រចាំទេគឺជាបុគ្គលដែលមានការបដិញ្ញាចិត្តខ្ពស់គិតអំពីនិរន្តរភាពគិតអំពីកិត្យានុភាពគិតអំពីភាពទុកចិត្តគិតអំពីប្រយោជន៍របស់អតិថិជនរបស់ខ្លួនអ្នកដែលពាក់ព័ន្ធហេតុដូច្នេះលើសពីនេះគឺគាត់គិតអំពីការវិវត្តរបស់ស្ថាប័ននឹងទៅមុខទៀតអញ្ចឹងគាត់មើលឃើញពីនិន្នាការនៃការវិវត្តរបស់ក្រុមហ៊ុនឱកាសសក្តានុពលនៃការពង្រីកខ្លួនរបស់ស្ថាប័នអញ្ចឹងដើម្បីសម្រេចនៅចំណុចទាំងអស់នេះដោយឃើញជាលទ្ធផលជាគោលដៅជាក់លាក់បុគ្គលិកអស្ចារ្យមិនអាចប្រងើយកន្តើយបានទេត្រូវតែខិតខំតាំងចិត្តបដិញ្ញាចិត្តអនុវត្តការងារក្នុងដៃដើម្បីបង្កើនផលិតភាពទាញយកការទុកចិត្តពីអតិថិជនបង្កើនការលក់កាន់តែខ្លាំងជាពិសេសគឺមានស្មារតីទទួលខុសត្រូវខ្ពស់មិនត្រឹមតែទទួលខុសត្រូវខ្លួនឯងទៅលើមុខតំណែងតួនាទីនិងផែនការដែលខ្លួនបានទទួលទេចែករំលែកទៅដល់អ្នកដទៃហើយដើម្បីចែករំលែកអ្វីដែលថ្មីថ្មីអ្នកបុគ្គលិកដែលអស្ចារ្យគឺបន្តនៃការរៀនសូត្រជាប្រចាំដោយគណៈកម្មការរបស់យើងគឺគាត់មានប្រសាទ long life learning គឺរៀនរហូតបងប្អូនប្រមាណអ្នកដែលគិតថាបញ្ចប់ការរៀនសូត្រត្រឹមប៉ុណ្ណឹងសូមលើកដៃអត់មានសុំផ្ទះដៃអបអសាទរចំពោះឱកាសនៃការវិវត្តខ្លួនឯងអញ្ចឹងដូច្នេះសរុបសេចក្តីមកក្នុងវគ្គទី1នេះបុគ្គលិកអស្ចារ្យគឺជាបុគ្គលិកដែលខិតខំធ្វើការនិងរៀនសូត្រជានិច្ចខ្ញុំសូមគាំទ្របាទជាបន្តសូមអញ្ជើញបេក្ខនារីខាងបដិសេធឡើងបញ្ជូនសារបដិសេធលើប្រធានបទបុគ្គលិកអស្ចារ្យគឺជាបុគ្គលិកដែលខិតខំធ្វើការនិងរៀនសូត្រជានិច្ចរយៈពេល5នាទីសូមអញ្ជើញចាសូមជំរាបសួរអង្គវិធីទាំងមូលវាជារឿងដែលប្រកែកអត់បានព្រោះចាប់ចំអាហ្នឹងត្រូវតែបដិសេធហើយហើយមួយវិញទៀតខ្ញុំចង់និយាយថាតកតងនឹងត្រង់នេះមានន័យថាបុគ្គលិកអស្ចារ្យគឺជាបុគ្គលិកដែលខិតខំធ្វើការនិងរៀនសូត្រជាប្រចាំខ្ញុំចង់
មានន័យថាគឺគាត់អាចរៀនសូត្រប៉ុន្តែមិនមែនប្រចាំទេគាត់រៀននៅចំណុចណាដែលគាត់អត់ចេះតែប៉ុណ្ណោះមិនមែនប្រចាំហើយជានិច្ចកាលទេធម្មតាពួកមនុស្សយើងរៀនមានកម្រិតបរិញ្ញាមានរយៈពេល4ឆ្នាំអញ្ចឹងយើងរៀនចប់យើងអត់ទៅរៀនបរិញ្ញាទៀតទេមែនទេយើងរៀនតែចំណុចដែលយើងខ្វះខាតតែប៉ុណ្ណោះមានន័យថាមិនជានិច្ចទេព្រោះគាត់ត្រូវការធ្វើការខ្ញុំគិតថាការខិតខំធ្វើការវាត្រូវប៉ុន្តែរៀនសូត្រជាប្រចាំមានន័យថាខ្ញុំអត់គាំទ្រទេជាប្រចាំមានន័យថាគាត់ត្រូវតែទៅរៀនបើចំណុចណាដែលគាត់អត់ចាំបាច់រៀនគឺគាត់មិនបាច់រៀនទេគាត់រៀនតែអ្វីដែលគាត់អត់ចេះអ្វីដែលគាត់ខ្វះខាតតែប៉ុណ្ណោះជាងក្នុងនោះខ្ញុំសូមបដិសេធដោយសារការដែលគាត់មិនរៀនសូត្រជាប្រចាំគឺគាត់មិនបាច់វេះថែមទៀតទេពីព្រោះគាត់មានចំណេះដឹងដែលគ្រប់គ្រាន់កម្រិតមួយវគ្គមួយវគ្គដែលគាត់បានសិក្សារួចទៅហើយហើយវាជារឿងមួយដែលបងបងធ្លាប់រៀនបឋមហើយយើងទៅរៀនបឋមទៀតហ៎មែនទេយើងប្រកាសជាអត់ទៅរៀនបឋមទៀតទេយើងនឹងទៅរៀនអនុវិទ្យាល័យឬវិទ្យាល័យវាជារឿងមួយដែលយើងរៀនតាមកម្រិតមួយមួយដែលយើងត្រូវរៀនជានិច្ចកាលគឺមានន័យថាយើងត្រូវតែទៅរៀនអត់ធ្វើការធ្វើអីទេបុគ្គលិកអស្ចារ្យគឺបុគ្គលិកដែលនៅក្នុងស្ថាប័នខិតខំរកយុទ្ធសាស្ត្រយ៉ាងម៉េចធ្វើឲ្យស្ថាប័នដើរបានល្អហើយគាត់បញ្ជូនអ្នកដែលនៅសហការការងារជាមួយគាត់ទៅសិក្សានៅចំណុចខ្វះខាតដែលស្ថាប័នត្រូវការមានន័យថាគាត់រៀនតែអ្វីដែលស្ថាប័នត្រូវការនិងជំនាញវិជ្ជាគុណអីដែលគាត់ខ្វះខាតនិងអ្នកដែលក្រោមបង្គាប់គាត់ខ្វះខាតប៉ុណ្ណោះគឺគាត់អត់ចំណាយពេលខ្ជះខ្ជាយទេពេលខ្លះយើងចំណាយពេលរៀនសិក្ខាសាលាតែ2ថ្ងៃទេមានន័យថាយើងអត់រៀនប្រចាំទេក្រៅពីនោះយើងយកពេលទៅធ្វើអីផ្សេងនិងគិតរឿងផ្សេងជាច្រើនហើយមានរឿងផ្សេងច្រើនទៀតដែលយើងត្រូវគិតយើងត្រូវធ្វើចំណេះដឹងខ្ញុំទទួលស្គាល់ថាយើងរៀនរហូតរៀនមិនចេះចប់តែមិនមែនមានន័យថាយើងត្រូវតែទៅរៀនជាប្រចាំទេគឺរៀននៅអ្វីដែលយើងមិនគ្រប់មិនយើងនៅខ្វះខាតចឹងរៀនបន្ថែមមិនមែនរៀនជានិច្ចឬរៀនជាប្រចាំទេគឺអ្វីដែលគាត់ត្រូវធ្វើនឹងផ្ដោតបុគ្គលិកអស្ចារ្យគឺគាត់មានផែនការច្រើនការងារច្រើនដែលត្រូវធ្វើមានន័យថាស្ថាប័នមួយគាត់ជាបុគ្គលិកអស្ចារ្យខ្ញុំដឹងថាការទទួលខុសត្រូវរបស់គាត់ខ្ពស់ណាស់គាត់ត្រូវរៀបចំផែនការយុទ្ធសាស្ត្រធ្វើម៉េចឲ្យក្រុមហ៊ុននឹងវាដំណើរការទៅបានរលូនហើយគាត់ត្រូវមើលអ្នកទាំងអស់គ្នាថាតើធីមគាត់នឹងមានកន្លែងណាដែលគាត់ត្រូវបន្ថែមទីកន្លែងណាទៀតដែលគាត់ត្រូវធ្វើហើយម្យ៉ាងវិញទៀតអ្វីដែលគាត់គួរតែធ្វើនឹងគឺរឿងសំខាន់ជាងការរៀនជាប្រចាំគឺរៀនតែអ្វីដែលគាត់ចាំបាច់ត្រូវរៀនតែប៉ុណ្ណោះចា៎ហើយគឺគាត់ជាមនុស្សដែល positive thinking ការសម្រេចចិត្តរបស់គាត់គឺត្រូវតែមិនមានភាពតក់ស្ទើរពីព្រោះការសម្រេចចិត្តជារឿងសំខាន់មួយសម្រាប់បុគ្គលិកដែលអស្ចារ្យបុគ្គលិកអស្ចារ្យមិនអាចសម្រេចចិត្តថាយើងត្រូវទៅធ្វើអ្វីមួយផែនការនៅថ្ងៃស្អែកបកាយថាចង់ខាន់ស្អែកចាំទៅបានទេគឺគាត់មានគម្រោងធ្វើ planning goal vision mission របស់ស្ថាប័នគាត់មានរឿងផ្សេងច្រើនទៀតក្រៅពីរឿងរៀនវាសំខាន់ប៉ុន្តែស្ថាប័នក៏សំខាន់ទៅជាងការរៀននឹងទៅទៀតគឺរៀនតែចំណុចដែលគាត់ខ្វះខាតតែប៉ុណ្ណោះចាសូមអរគុណច្រើនបាទជាបន្តសូមអញ្ជើញយើងឈានចូលដល់វគ្គសួរឆ្លើយវគ្គនេះគឺសួរមិនឲ្យលើសពី1នាទីហើយឆ្លើយក៏អត់ឲ្យលើសពី3នាទីអញ្ចឹងយើងចាប់ផ្ដើមសូមឲ្យឱកាសសម្រាប់បេក្ខជនទាំងគ្រប់គ្រងនិងបដិសេធមានឱកាសសួរសំណួរគ្នាម្នាក់មួយសំណួរអញ្ចឹងចាប់ផ្ដើមមុនចេញពីបេក្ខជនបដិសេធសូមអញ្ជើញសួរមួយសំណួរដើម្បីតកតទៅនឹងបដិសេធទៅលើពាក់ព័ន្ធប្រធានបទសូមអញ្ជើញខ្ញុំសូមសួរលោកគ្រូសំណួរងាយទេព្រោះបើតាមធម្មតាគាត់ជា idol ប៉ុន្តែឡើងប្រកួត idol ក៏ប្រកួតដែរ idol ហើយសូមទោសផង
ហើយសម្រាប់ខ្ញុំលោកគ្រូប្រៀបដូចជាថ្មអញ្ចឹងខ្ញុំដូចជាពងមួនតែថ្ងៃនេះសុំស៊ូសិនហើយលោកគ្រូខ្ញុំចង់សួរលោកគ្រូថាបើសិនជាលោកគ្រូអាយុ5ឆ្នាំគេដាក់លោកគ្រូមតីហើយអញ្ចឹងលោកគ្រូដល់អាយុ6ឆ្នាំឡើងថ្នាក់ទី1លោកគ្រូត្រូវតែរៀនមតីទៀតឬក៏ត្រូវតែរៀនថ្នាក់ទី1ចាសូមអរគុណអរគុណបងសខាចំណាប់អារម្មណ៍ទី1ល្អបងសូមសរសើរចេះរកប្រឡោះហើយសំណួរនេះតាមពិតសំណួររាក់ទេបើរៀនចប់មតីហើយតើគួរទៅរៀនថ្នាក់ទី1ឬក៏នៅមតីបាទបើខ្ញុំរៀនធ្លាក់ប្រកាសជានៅមតីតែខ្ញុំនេះរៀនជាប់គ្រូឲ្យពិន្ទុជាប់អញ្ចឹងគ្រូជាអ្នកសម្រេចឲ្យឡើងថ្នាក់ទី1អញ្ចឹងខ្ញុំបដិសេធទេវតាមិនកើតអញ្ចឹងខ្ញុំត្រូវទៅឡើងទី1ហើយហើយលើសពីនឹងទៅទៀតនៅកន្លែងនេះយើងនិយាយថាបុគ្គលិកឆ្នើមមិនត្រឹមតែបុគ្គលិកមានគោលការណ៍ធម៌3ទេគឺជាបុគ្គលិកដែលគិតអំពីអនាគតវែងឆ្ងាយរបស់ស្ថាប័នពីព្រោះពេលដែលមានស្ថាប័ននឹងនៅគង់វង្សគឺផ្ដល់ឱកាសឲ្យស្ថាប័ននឹងផ្ដល់ឱកាសការងារច្រើនណាស់ឲ្យកូនខ្មែរធ្វើការហើយក្រុមហ៊ុននឹងអាចនឹងផ្ដល់ជាផលវិជ្ជមានទៅដល់អតិថិជនទៅដល់សហគមន៍ទៅដល់អ្នកដែលពាក់ព័ន្ធទៀតអញ្ចឹងដើម្បីបំរើអតិថិជនទាំងខាងក្រៅនិងអតិថិជនខាងក្នុងជាពិសេសគឺអ្នកដែលពាក់ព័ន្ធចាំបាច់ណាស់គឺបុគ្គលិកឆ្នើមត្រូវបន្តការរៀនសូត្រជានិច្ចតែការរៀនសូត្រនេះមិនមែនសំដៅទៅលើការរៀនតែនៅសាលាមត្តេយ្យសាលាបឋមទេយើងអាចរៀនបន្តទៅដល់បរិញ្ញាបត្រអាហ្នឹងគឺ formal education ចុះអា informal education នោះសំបីតែយើងនៅផ្ទះក៏យើងមានឱកាសរៀនដែរយើងមកអង្គុយហ្នឹងក៏យើងមានឱកាសរៀនដែរដេកដើរឈរអង្គុយគឺឱកាសយើងរៀនសម្បូរបែបមែនទេបងប្អូនយើងឃើញគេបើកម៉ូតូតាមផ្លូវងូងូងវ៉ាឆែធေါ်យើងរៀនតែប្រហែសប្រហើនប្រហែសប្រហើនប្រហែសប្រហើនព្រោះមែនទេបងប្អូនអញ្ចឹងអាហ្នឹងគឺជាអ្វីដែលយើងរៀនប៉ុន្តែនៅក្នុងស្ថាប័នយើងរៀនអំពីអ្វីដែលល្អឃើញគេខុសយើងរៀនពីគេតែកុំរៀនធ្វើដូចគេឃើញគេមកយឺតកុំយឺតតាមគេឃើញគេលួចកុំលួចតាមគេឃើញគេធ្វើការត្រឹមតែប្រាក់ខែមិនទៅរំពឹងឬក៏តែជាងប្រាក់ខែអាគប់នោះហើយមិនបាន507ជីមែនទេបងប្អូនអញ្ចឹងចំណុចទាំងអស់នេះការរៀនការខិតខំប្រឹងប្រែងធ្វើការនិងរៀនសូត្រជានិច្ចមិនមែនសំដៅទៅលើតែការរៀននៅក្នុងសាលានៅក្នុង formal education ទេក្រៅសាលាក្នុងស្ថាប័នគឺសម្បូរបែបសូមអរគុណបាទជាបន្តសូមផ្ដល់ឱកាសឲ្យបេក្ខជនគាំទ្រម្ដងសួរមួយសំណួរទៅខាងបដិសេធវិញសូមអញ្ជើញសូមសួរទៅសុខានតិចដោយសារយើងអ្នកធ្វើការដូចគ្នានៅពេលដែលក្រុមហ៊ុននឹងមានសក្តានុពលហើយឱកាសនៃការពង្រីកខ្លួននឹងធំហើយបុគ្គលិកដែលមាននៅខាងក្នុងនឹងគឺថាក្រុម
សហការីទាំងអស់ក្រុមបុគ្គលិកទាំងអស់ហ្នឹងគាត់ត្រូវនៅជាមួយនឹងស្ថាប័ននឹងដែរប៉ុន្តែគម្លាតរវាងល្បឿននៃការរីករបស់ស្ថាប័ននិងសមត្ថភាពរបស់បុគ្គលិកចាំបាច់ទេដែលបុគ្គលិកទី1ត្រូវផ្ដោតលើការងារក្នុងដៃខិតខំប្រឹងធ្វើការទី2រៀនបន្ថែមដើម្បីឆ្លើយតបទៅនឹងតម្រូវការរបស់ស្ថាប័នចាអស់ហើយលោកគ្រូបាទខ្ញុំគិតថាពេលខ្លះវាជាតម្រូវការរបស់ស្ថាប័នលោកគ្រូមានប្រសាសន៍ហើយថាវាចាំបាច់ត្រូវការបរិយខ្លួនឲ្យធំហើយបើសិនជាយើងចង់ប្រិយខ្លួនឲ្យធំយើងនៅទៅរៀនទៀតខ្ញុំគិតថាពេលខ្លះយើងវា take time ពេកយើងគិតមើលថាអ្នកមានជំនាញខ្លះគាត់មកធ្វើការឲ្យអ្នកអត់ជំនាញអ្វីដែលយើងគួរធ្វើយើងចេះប្រើអ្នកដែលមានជំនាញរៀនរួចហើយរៀនជំនួសពួកយើងឲ្យមកធ្វើការឲ្យយើងມັນប្រកាសថាយើងចង់បរិយអាជីវកម្មហ្នឹងត្រូវបញ្ជូនឲ្យគាត់ទៅរៀនទេយើងគ្រាន់តែហៅអ្នកឯកទេសដែលគេមានជំនាញហ្នឹងមកធ្វើការឲ្យយើងគឺរួចស្រេចទៅហើយມັນប្រកាសថាអ្នកចម្រៀងគាត់ល្បីគាត់ជាម្ចាស់ក្រុមហ៊ុនមួយធំឯងពេលខ្លះគាត់គ្រាន់តែមានតួនាទីច្រៀងឲ្យគេយើងគ្រាន់តែហើយអ្នកមានជំនាញនៅចំណុចដែលយើងខ្វះខាតហ្នឹងលោកគ្រូដាក់ចូលមកអង្គភាពយើងបំពេញនៅអ្វីដែលស្ថាប័នយើងខ្វះខាតយើងគិតមើលពេលខ្លះជំនាញខ្លះយើងទៅរៀនមិនប្រកាសថាចេះទេមិនមែនមកផ្លែតយើងអាចរៀនចេះទេខ្ញុំទទួលស្គាល់ថារៀនអត់ឈប់ឈរមែនតែរៀនចេះមិនចេះមានអ្នកណាគេដែរដឹងថារៀនប្រកបទៅចេះគ្រប់មុខវិជ្ជាអញ្ចឹងមិនមែនមនុស្សជំនាញខុសខុសគ្នាមានន័យថាក្នុងនៃកន្លែងនេះយើងគ្រាន់តែអញ្ជើញអ្នកដែលមានជំនាញមកធ្វើការនៅកន្លែងខ្វះខាតរបស់យើងគិតមើលប្រទេសយើងពេលខ្លះយើងត្រូវអញ្ជើញ expert មកពីស្រុកក្រៅដើម្បីមកធ្វើការឲ្យយើងពួកអីយើងមិនប្រកាសថាយើងទៅរៀនចេះគេរៀនប្រើពេលយូរហើយប្រចាំឧទាហរណ៍ថារៀន7ឆ្នាំហើយបានស្ថាប័នយើងចាប់ផ្ដើមប្រៀបខ្លួនដាក់ដើរតាន់អាសង្គមដែលគេកំពុងត្រូវការហ្នឹងវាមិន too late ទៅហើយអញ្ចឹងមានន័យថាការដែលមិនរៀនត្រង់នេះខ្ញុំចង់មានន័យថាយើងគ្រាន់តែមិនប្រើពេលរៀនខ្លួនឯងតែយើងចេះឆក់យកឱកាសហៅអ្នកដែលមានជំនាញឲ្យគេមកធ្វើការជំនួសយើងហៅគេមកធ្វើការដើម្បីបំពេញចំណុចខ្វះខាតរបស់ក្រុមហ៊ុនយើងប៉ុណ្ណោះមិនមែនមានន័យថាយើងអត់ចេះខុកកាទៀងមួយចានដល់ឆ្ងាញ់យើងមិនអាចបើកហាងកាទៀងបានទេមែនទេលោកគ្រូយើងអាចអញ្ជើញអ្នកដែលគាត់រៀនចុងភៅ7 8ឆ្នាំឬចង់ភៅអតែផ្កាយ5ឲ្យគាត់មកខុកកាទៀងមួយឆ្ងាញ់ឲ្យយើងសំខាន់ឲ្យតែយើងចេះភ្លក់ថាកាទៀងឆ្ងាញ់គឺយ៉ាងម៉េចមិនមែនអ្នកចេញម៉ូតខោអាវល្បីសុទ្ធតែចេះដេរខ្លួនឯងទេបងប្អូនគ្រាន់តែយើងចេះដឹងថាថ្នេរស្អាតយ៉ាងម៉េចគេពាក់ទៅយ៉ាងម៉េចដងខ្លួនរបស់គេយ៉ាងម៉េចអញ្ចឹងសរុបមកវិញគឺអង្គភាពយើងមិនចាំបាច់យើងត្រូវចំណាយបុគ្គលិកឬខ្លួនយើងទៅរៀនទេអ្វីដែលយើងអាចធ្វើបានគ្រាន់តែយើងចេះប្រើអ្នកដែលមានជំនាញឲ្យគេធ្វើការឲ្យយើងដើម្បីបំពេញនៅតម្រូវការដែលយើងខ្វះខាតពេលខ្លះពេលវេលាមិនរងចាំយើងទេបើយើងនៅទៅរៀនយើងមកកត់ជាផ្ដើមមិនទាន់ក្រុមហ៊ុនគេទេហើយក្រុមហ៊ុនគេនឹងទៅលឿនជាងយើងយើងគោលដៅនៃការរីកលូតលាស់របស់ក្រុមហ៊ុនយើងក៏វា too late ទៅហើយចាសូមអរគុណច្រើនបាទអរគុណច្រើនសម្រាប់បេក្ខជនទាំងពីរឥឡូវនេះឈានមកដល់សំណួររបស់អ្នកសម្របសម្រួលសូមចាប់ផ្ដើមពីសំណួរខាងបដិសេធមុនពាក្យចាស់តែងតែពោលថាគ្មានអ្វីមួយដែលមនុស្សរៀនមិនចេះធ្វើមិនកើតចុះបើសិនជាបុគ្គលិកខិតខំធ្វើការហើយខិតខំរៀនសូត្រទៀតហេតុអីបានពួកគេមិនអាចក្លាយជាបុគ្គលិកអស្ចារ្យចាសូមអញ្ជើញចាសូមអរគុណច្រើនបុគ្គលិកគាត់ខំប្រឹងរៀន
សោតហើយខំប្រឹងធ្វើការមិនអាចខ្លាយជាបុគ្គលិកអស្ចារ្យក្នុងការដែលខ្លាយជាបុគ្គលិកអស្ចារ្យមួយទីមួយគាត់ត្រូវមាន soft skill soft skill គឺជារឿងដែលចាំបាច់បំផុតហើយមាន hard skill ទៀត hard skill ហើយតកតងរឿង soft skill ហើយក៏ពឹងទៅលើភាពទៀងទាត់ដែរលោកគ្រូមិនថាអ្នកឯងប្រកែកម្រិតណាទេភាពទៀងទាត់ 95% គឺបង្កប់នៅក្នុងភាពជោគជ័យឧទាហរណ៍ថាគាត់រៀនប្រកែមែនតែនតែគាត់ខ្ជិលអូយខ្ជិលគាត់ខ្ជិលងើបមានអ្នកដេកដល់ម៉ោង10ទៅធ្វើការក្រុមហ៊ុនណាគេយកហើយតែគាត់អាចខ្លាចជាបុគ្គលិកឆ្នើមយ៉ាងម៉េចបើគាត់គេមិនតែងើបទៀងម៉ោងផងហ្នឹងចង់ថាភាពប្រកែពេលខ្លះវាបំផ្លាញមនុស្សវិញដោយសារគាត់គិតថាគាត់ប្រកែគាត់អស់ចាលោកគ្រូមើលរឿងប្រេងខ្មែរយើងទុនសាយគាត់គិតថាគាត់អស់ចាគាត់មានជើងគាត់អាចរត់បានឆ្ងាយជាងអណ្ដើកចុះហេតុអីក៏អណ្ដើកឈ្នះទុនសាយដោយសារភាពអស់ចានឹងហើយគាត់ខំរៀនគាត់ខំប្រឹងប្រែងតែគាត់ខ្វះភាពទៀងទាត់និងឧស្សាហ៍ព្យាយាមឧស្សាហ៍ព្យាយាមនេះហើយហើយនឹងភាពស្មោះត្រង់មួយទៀតបើគាត់ខំគាត់ខ្វះភាពស្មោះត្រង់គាត់ខ្វះភាពឧស្សាហ៍ព្យាយាមខ្ញុំគិតថាมันអាចទៅជាបុគ្គលិកអស់ចាបានទេលោកគ្រូចាសូមអរគុណបាទអរគុណច្រើនសម្រាប់បេក្ខនារីសូមសំណួរទៅខាងបេក្ខជនស្របវិញម្ដងមានន័យថាបើបុគ្គលិកខិតខំធ្វើការនិងខិតខំរៀនសូត្រខ្លាយទៅជាបុគ្គលិកអស្ចារ្យហេតុអ្វីបានរឿងតែប៉ុណ្្នឹងបុគ្គលិកភាច្រើនធ្វើមិនកើតធ្វើមិនបានហើយមិនអាចខ្លាយទៅជាបុគ្គលិកអស្ចារ្យគ្រប់គ្នាអញ្ចឹងអរគុណសំណួរល្អអឹមព្រះសម្មាសម្ពុទ្ធព្រះអង្គប្រោះតែសត្វដែលមានឧបនិស្ស័យហេតុអីបានជាព្រះអង្គមិនអាចប្រោះសត្វសពសត្វទាំងឡាយនឹងឲ្យអស់ចាទាំងអស់ថ្ងៃមួយអាចនិយាយបានថានៅក្នុងស្ថាប័នបើសិនជាបុគ្គលិកក្រំតែខំធ្វើការនិងរៀនសូត្រជានិច្ចនេះជាប្រចាំនេះអស់ចាបាត់ហើយហេតុអីក្រំតែប៉ុណ្្នឹងធ្វើមិនបានបងប្អូនប្រមាណអ្នកដែលយល់ថាខ្លួនឯងធ្វើមិនបានសូមលើកដៃអត់មានសូម្បីតែមួយអត់មានសូម្បីតែមួយហើយមិនលើកដៃនេះមិនប្រកាសតែយើងធ្វើកើតទេខ្ញុំដឹងប៉ុន្តែយើងនៅក្រោតយើងនៅមេញះយើងនៅរស់ពីក្រមចិត្តហើយបើមើលពីប្រវត្តិបន្តិចអាចពឹងម៉ែឪច្រើនពេកម៉ែឪផ្គត់ផ្គង់ពេកធ្វើឲ្យពេកខូចទម្លាប់កូនអស់ទី2ក្នុងទឹកមានត្រីលើដីមានស្រូវបរិយាកាសយើងនេះរស់បានតែបើទៅនៅលើកោះសិង្ហបុរីរស់មិនកើតទេមេយៀតបែបនេះនោះមែនទេបងប្អូនយើងជាខ្មែរពូជអ្នកខ្លាំងអ្នកពូកែអ្នកដែលមានស្នាមញញឹមស្រស់មានសេចក្តីថ្លៃថ្នូរមានគុណធម៌ណាស់តែទីម៉ូតូប្រហែសប្រហឺនប្រហែសប្រហឺនសម្រាប់បោះមិនចូលធុងបោះមិនចូលធុងមួយទៀតពេលដែលយើងចូលមកដល់ស្ថាប័នយើងសំណាងហើយដែលកម្ពុជាយើង
ជាទឹកដីសវណ្ណភូមិដែលកម្ពុជាកំពុងតែមានការវិវត្តហើយឈានទៅរកការវិវត្តលឿនឱកាសការងារវាច្រើនយើងចាប់ផ្ដើមចង់មានជំងឺទូឯងថាបើខ្ញុំឈប់នៅនឹងក៏ក្រុមហ៊ុនផ្សេងគេចាំយកខ្ញុំដែរនេះអាតំណឹងដែលធ្វើឲ្យមនុស្សយើងពេលខ្លះអាខុសហើយក៏មិនព្រមទទួលខុសដែរល្អហើយដែលមានវេទិកានេះគេចេះនិយាយនោះហើយសូមផ្ដាំផ្ញើអ្នកមើល live សូមល្មមភ្ញាក់ហើយក្រោកឈរឡើងភ្ញាក់ឡើងខ្ជិលគ្មានកំណើតបើខ្ជិលកើតខ្ជិលតទៅទៀតទៅបាទអរគុណច្រើនសម្រាប់បេក្ខជនទាំងពីរឥឡូវនេះយើងឱកាសទៅអ្នកដែលចូលរួមអាចសួរបានមួយអ្នកមួយសំណួរទៅលើប្រធានបទរបស់យើងទៅលើខាងបដិសេធឬក៏គ្រប់គ្រងសូមអញ្ជើញខ្ញុំសួរខាងស្រោអូខេព្រោះដាក់ឲ្យធ្ងន់បន្តិចបាទកុំយូរហើយបាទកុំយូរហើយសូមគោរពដល់អង្គវិធិប្រជុំអង្គវិធិទាំងមូលខ្ញុំចង់បញ្ជាក់ថាយើងមើលប្រធានបទបុគ្គលិកអស្ចារ្យគឺបុគ្គលិកដែលខិតខំធ្វើការនឹងរៀនសូត្រខ្ញុំឧទាហរណ៍បុគ្គលិកសែលម្នាក់គាត់ smart working គាត់ខិតខំធ្វើការក៏អត់លួចម៉ោងអត់លួចពេលវេលា target ដាក់ឲ្យលក់100ក៏លក់បាន100ជាងការគាត់លក់លើស100ទៅទៀតគាត់ធ្វើបានក្រុមហ៊ុនដាក់ការងារដាក់ភារកិច្ចដៃគាត់បំពេញគាត់បំពេញបានតែបើនិយាយរឿងរៀនសូត្រគាត់លើកដៃចង្អាងបណ្ដោយគាត់អត់ចូលចិត្តរៀនតែបើមកធ្វើលក្ខខណ្ឌដែលក្រុមហ៊ុនដាក់ឲ្យនោះគឺគាត់ធ្វើបានតែម្ដងពីព្រោះគាត់ smart working ប៉ុន្តែគាត់អត់ smart learning ទេគាត់អត់ចូលចិត្តអាខាងរៀនទេប៉ុន្តែបើមកធ្វើ sell ការងារចឹងចឹងបើរឿង pro រឿងនិយាយគាត់ប្រកែកចឹងគណៈគាត់មានគុណសម្បត្តិអញ្ចឹងយើងអត់ចាត់ទុកថាគាត់អស្ចារ្យឬយ៉ាងម៉េចគ្រាន់តែគាត់មិនចូលចិត្តរៀនប៉ុន្តែការងារយើងដាក់បានបាត់ហើយហ្នឹងគាត់ធ្វើបានបាត់ហើយហ្នឹងខ្ញុំសូមសួរដែរចំណុចមួយហ្នឹងសូមអរគុណបាទអរគុណច្រើនសូមបេក្ខជនមួយសូមអ្នកសួរមួយទៀតបុគ្គលិកអស្ចារ្យគឺបុគ្គលិកដែលខិតខំប្រឹងធ្វើការនឹងរៀនសូត្រខ្ញុំសួរទៅខាងបក្សសាស្ត្រថាតើមានចំណុចអីផ្សេងទៀតដើម្បីឲ្យคลายទៅជាបុគ្គលិកអស្ចារ្យក្រៅពីពាក្យថាធ្វើការហើយនឹងរៀនអរគុណអ្នកគុំបុគ្គលិកអស្ចារ្យគឺជាបុគ្គលិកដែលខិតខំធ្វើការនឹងរៀនសូត្របន្ថែមអញ្ចឹងបើគាត់គ្រាន់តែខិតខំគាត់អស្ចារ្យ 50% ត្រូវទេព្រោះនឹងនេះឈ្នាប់ឯងបើមើលន័យហ្នឹងមិនបាច់សួរក៏យល់ដែរតែហេតុអីបានជាគាត់មិនឲ្យទៅរៀនញ៉ាងហ្មងមានរឿងពីរទី1គាត់មានជំងឺទូឯងគាត់គិតថាខ្លួនគាត់អត់មានអីត្រូវរៀនទៀតទេព្រោះ target ការងារតែប៉ុណ្ណឹងប្រាក់ខែតែប៉ុណ្ណឹងរឿងអីដែលគាត់ត្រូវទៅរៀនថែមទៀតគាត់អត់ព្រម create a future value របស់គាត់ទេអញ្ចឹងកន្លែងនេះខ្ញុំបវលមកអ្នកដឹកនាំវិញក្នុងនាមយើងជាអ្នកដឹកនាំយើងមានការទទួលខុសត្រូវយើងមានការបដិញ្ញាចិត្តជួយឲ្យបុគ្គលិករបស់យើងគាត់មើលឃើញអ្វីដែលគាត់មើលអត់ឃើញអានឹងដែលគាត់ត្រូវមកនៅជាមួយយើងជាអ្នកដឹកនាំតែបើសិនជាគាត់ញ៉ាងអញ្ចឹងហើយយើងថាអត់អនាគតទេប៉ណ្ណឹងបានទេលក់បានប៉ណ្ណឹងខ្ញុំនៅចំណេញប៉ណ្ណឹងខ្ញុំយកឯងប៉ណ្ណឹងចាំថ្ងៃណាឯងធ្វើការលែងកើតខ្ញុំដេញចោលអ្នកដឹកនាំគឺជាមេដាបិតារបស់មនុស្សជាតិម្សិលមិញ
ស្ដាប់ពាក្យនឹងដែរអញ្ចឹងកាលណាដែលយើងជួយឲ្យបុគ្គលិកគាត់មានលក្ខណៈបែបហ្នឹងខ្ញុំជឿថាគាត់ប្រកាសជានឹងមើលឃើញនៅគម្លាតរវាងអវ័យដែលគាត់ចេះឥឡូវធ្វើការងារក្នុងបច្ចុប្បន្នរវាងគោលដៅរបស់គាត់ទៅថ្ងៃមុខវាលើកលែងតែមួយទេវាលើកលែងតែបុគ្គលិកនឹងមិនចង់ធំជាងនឹងមិនចង់ប្រសើរជាងនឹងមិនចង់រីកចម្រើនជាងនឹងបើគាត់អញ្ចឹងប្រើក្បាច់ពីបុរាណឈើវាចធ្វើកង់អាត្រង់ធ្វើកម្មអាកង្កែកកង្ំកុំធ្វើអស់ដុតមើលអាណាក្លឹមធ្វើស្នៀតសៀតនៅលើព្រោះមនុស្សខ្លះមិនមែនចេះអីទាំងអស់ទេបើគាត់ប្រកែទៅដោះបំណុលអតិថិជនឲ្យគាត់ទៅទៅដោះទៅគាត់មិនចេះដាក់ណាគាត់ចេះទៅដោះទៅមែនទេអញ្ចឹងមធ្យោបាយច្រើនណាស់ដែលយើងអាចធ្វើទៅបានអញ្ចឹងសម្រាប់ខ្ញុំមើលឃើញថាគឺបុគ្គលិកដែលគាត់មានលក្ខណៈបែបហ្នឹងគាត់ជួយគាត់ឲ្យគាត់មើលឃើញអនាគតកាន់តែវែងឆ្ងាយហើយឲ្យគាត់មើលឃើញអ្វីដែលជាអត្តន័យនៃការរស់របស់គាត់តើគាត់រស់ដើម្បីអីអញ្ចឹងខ្ញុំសូមចូលរួមប្រពន្ធនឹងចោះសូមអរគុណបាទជាបន្តសូមខាងប៉ៃខនរីបដិសេធចាសូមអរគុណច្រើននៅសំណួរដ៏ល្អហ្នឹងបុគ្គលិកដែលអស្ចារ្យហ្នឹងគឺគាត់មានអីដែលលើសពីរៀនហ្នឹងមានន័យថាគ្រាន់តែយើងឮថាបុគ្គលិកអស្ចារ្យហ្នឹងមានន័យថាគាត់ប្រកែបាត់ទៅហើយមិនបាច់គិតទៅរឿងរៀននេះមានន័យថាគាត់មានសក្តានុពលឬក៏ភាពដឹកនាំរបស់គាត់មករួចជាស្រេចហើយហើយគាត់មានតួនាទីធ្វើឲ្យក្រុមហ៊ុនរីកចម្រើនទៅមុខក្រៅពីពីហ្នឹងគាត់មិនដូចចង់និយាយថាមិនគិតទៅពីរឿងរៀនទេមានន័យថាគាត់ចេះប្រើចំណេះជំនាញដែលគាត់មានស្រាប់ហ្នឹងមកធ្វើឲ្យកន្លែងហ្នឹងដើរទៅរលូនបានល្អហើយបុគ្គលិកអស្ចារ្យមានតួនាទីធ្វើឲ្យស្ថាប័នរីកចម្រើននិងបុគ្គលិកក្រុមអង្គបគាត់ហ្នឹងសុខសប្បាយសហការធីមរបស់គាត់ហ្នឹងអាចធ្វើការជាមួយគ្នាបានយ៉ាងរលូនគាត់គឺជាមនុស្សដែលអាចធ្វើឲ្យថៅកែຕົកចិត្តបានពីព្រោះហៅថាបុគ្គលិកអស្ចារ្យម្នាក់មិនងាយមានគេហៅថាបុគ្គលិកអស្ចារ្យពេលខ្លះយើងធ្វើការ5ឆ្នាំមិនទាន់គេហៅយើងបុគ្គលិកអស្ចារ្យមានន័យថាគាត់ជាមនុស្សដែលធ្វើឲ្យក្រុមហ៊ុនទទួលបានប្រាក់ចំណេញយ៉ាងច្រើនហើយគាត់ជាមនុស្សដែលធ្វើឲ្យក្រុមហ៊ុនសុខសាន្តហើយមិនបង្កចំនួនគាត់ជាបុគ្គលិកដែលមានសមត្ថភាពក្នុងការដោះស្រាយបញ្ហាមិននាំរឿងឈឺក្បាលទៅឲ្យមេដឹកនាំខ្ញុំចង់ឧទាហរណ៍មួយថានៅពេលដែលយើងមានបុគ្គលិកដល់ប៉ាកែម្នាក់ឧទាហរណ៍ថាយើងមាន General Manager មួយដល់ប៉ាកែយើងមានឱកាសអាចមកធ្វើរឿងផ្សេងដល់អស្ចារ្យផ្សេងទៀតបានដោយសារគាត់ជាមនុស្សដែលអាច Handle គ្រប់បែបយ៉ាងជំនួសយើងបានឧទាហរណ៍ថាខ្ញុំអាចឈរមកនិយាយនេះបានដោយសារខ្ញុំមាន General Manager ដល់ប៉ាកែរបស់ខ្ញុំដែលគាត់អាចធ្វើការជំនួសខ្ញុំបានគាត់អាចដោះស្រាយបញ្ហាបានគាត់អាចជួបភ្ញៀវបានដោយមិនបាច់ឲ្យខ្ញុំបារម្ភថាអូភ្ញៀវខលមកមានបញ្ហាឬក៏យ៉ាងណាទេគឺខ្ញុំចង់ជំរាបបងថាបុគ្គលិកអស្ចារ្យគឺបរិសុទ្ធដែលអាចប្រឈមមុខនឹងរឿងបញ្ហាគ្រប់បែបយ៉ាងគឺជាមនុស្សម្នាក់ដែលមិនចោះចាញ់នឹងបញ្ហាហើយគាត់ជាមនុស្សដែលមិនខ្លាចបញ្ហាមិនខ្លាចបញ្ហាព្រោះបញ្ហាគ្រាន់តែជា lesson learn របស់គាត់បុគ្គលិកបែបនេះគឺជាបុគ្គលិកដ៏ខ្លាំងមកែដូចជាលោកគ្រូគាត់និយាយម្សិលមិញហ្នឹងថាហាត់វាយបុកវាយវាយរហូតដល់ខ្លាំងមានន័យថាពេលយើងឡើងខ្សែវៀនយើងអត់ដឹងថាគូប្រកួតចេញយើងខ្លាំងមិនទេអញ្ចឹងយើងគិតថាពេលដែលយើងហាត់យើងគិតថាយើងពិបាកអីតែពេលឡើងខ្សែវៀនគេវាយដេកស្ដោកយើងមិនគិតថាវាពិបាកជាងហ្នឹងហើយខ្មាស់គេទៀតអញ្ចឹងចង់បញ្ជាក់មកវិញថាបុគ្គលិកអស្ចារ្យ
គឺជាបុគ្គលិកដែលធ្វើឲ្យស្ថាប័នសុខសប្បាយនិងរីកចម្រើនហើយធ្វើឲ្យអ្នកក្រុមប្រកបមានក្តីសុខនិងធ្វើឲ្យស្ថាប័នទាំងមូលនិងតកែគេងលក់ស្រួលចាសូមអរគុណច្រើនបាទឥឡូវនេះយើងឈានដល់វគ្គសរុបខ្លឹមសារប៉ុនខ្ញុំចង់ទាញអារម្មណ៍សម្រាប់បេក្ខជនទាំងពីរបន្តិចសូមចាំថាខាងខ្លួនគឺមានជំហររបស់ខ្លួនមិនមែនដោយសារចាប់ឆ្នោតចំបានយើងឡើងមកនិយាយទេចាពីព្រោះការប្រកួតកំណត់នេះគឺដើម្បីរកឃើញនៅពេលដែលយើងស្របគឺយើងរកកំណត់គ្រប់យ៉ាងដែលមានហេតុផលយកមកស្របពេលដែលយើងបដិសេធគឺយើងរកហេតុផលដ៏អស្ចារ្យយកមកបដិសេធដើម្បីបង្កើននូវគតិបណ្ឌិតឃើញចាប់ដើមទាំងពីវគ្គទី1ដល់វគ្គទី2គឺមានការច្រឡំបល់ច្រើនទាំងពីរអ្នកនឹងតែម្ដងបើខ្លាចខាងក្រោយថាខ្ញុំអ្នកសម្របសម្រួលអត់ជួយតម្រង់អញ្ចឹងទេសូមថាពេលនេះនៃសម្ាញ់បុគ្គលិកអស្ចារ្យគឺមានតែពីរទេបើឯពាក្យតែពីរគឺមានតែបូកត្រូវតែខិតខំធ្វើការបូកនិងខិតខំរៀនសូត្រជានិច្ចគឺត្រូវតែបុគ្គលិកអស្ចារ្យអត់មានអីលើសនឹងទេហើយចំណែកខាងបដិសេធត្រូវរកឲ្យឃើញថាវាពីរហ្នឹងមិនគ្រប់ទេឬក៏ពីរហ្នឹងគឺមិនអាចធ្វើឲ្យទៅជាអស្ចារ្យទេសូមអធិស្ឋានដើម្បីឲ្យគតិមនុស្សនៃការប្រកួតនេះវាមានការរីកចម្រើនកើតឡើងអញ្ចឹងទេឱកាសដែលយើងចំហនេះសូមឲ្យ5នាទីចុងក្រោយដើម្បីធ្វើការសរុបឲ្យថាបុគ្គលិកអស្ចារ្យគឺជាបុគ្គលិកដែលខិតខំធ្វើការនិងរៀនសូត្រជានិច្ចហើយខាងនេះគឺបដិសេធហើយខាងនេះគឺជាអ្នកស្របអញ្ចឹងចង់ចាប់ផ្ដើមពីណាមុនអូខេអញ្ចឹងសូមស្របអញ្ជើញចាប់ផ្ដើម5នាទីសរុបខ្លឹមសារខ្ញុំអរគុណចំពោះការតម្រង់បុគ្គលិកអស្ចារ្យគឺជាបុគ្គលិកដែលខិតខំធ្វើការខិតខំធ្វើការបើមិនផ្ដោតខិតខំធ្វើការដែលគេឲ្យយើងមកធ្វើទេឲ្យគេដេញចោលអីមែនទេបងប្អូនឯកភាពអត់ម៉ានឯកភាពលើកដៃអាហ្នឹងគឺត្រូវខិតខំប្រឹងធ្វើការព្រោះទៅ focus ទៅលើ position ទៅលើ function ទៅលើការងារដែលគេដាក់ឲ្យយើងធ្វើខ្ញុំឲ្យរឿងមួយគេបង់លុយឲ្យយើងគេឲ្យកិត្តិយសយើងបើខ្ញុំប្រៀបធៀបថាគេបង់លុយឲ្យយើងឧទាហរណ៍ដោយពងមាន់ហើយនឹងសំឡេងកតតបងប្អូនធ្លាប់ឮមាន់កតតទេគេបង់លុយឲ្យយើងគេបើកប្រាក់ខែឲ្យយើងគេបើកឲ្យថ្លៃពងមាន់ថ្លៃពងមាន់មានន័យថានៅពេលដែលយើងមកធ្វើការយើង focus យើងផ្ដោតយើងខិតខំ produce result a result productivity ហ្នឹងផលិតភាពហ្នឹងអាហ្នឹងគឺជាពងមាន់អញ្ចឹងគេបើកប្រាក់ខែឲ្យយើងគេបើកឲ្យថ្លៃពងមាន់មិនមែនបើកឲ្យថ្លៃសំឡេងកតតទេតែបើយើងជាបុគ្គលិកមកគិតតែពីរឿងកតតការងារដែលត្រូវធ្វើអត់ធ្វើអត់ផ្ដោតអត់ខិតខំលទ្ធផលមិនដឹងនៅណាហើយអាងអីអាងឈប់ឈប់នៅហ្នឹងទៅកន្លែងផ្សេងក៏គេយកដែរដូរ3ក្រុមហ៊ុនមក LSI យកលើហើយអញ្ចឹងអាហ្នឹងគឺចំណុចទី1ទី2គឺតាក់ទងទៅនឹងរៀនសូត្របុគ្គលិកអស្ចារ្យគឺជាបុគ្គលិកដែលរៀនសូត្រជានិច្ចខ្ញុំលើកឧទាហរណ៍បើយើងធ្វើការងារនៅក្នុងវិស័យសុខាភិបាលដូចជាវេជ្ជបណ្ឌិតមិនជាបុគ្គលិកដែរនៅក្នុងស្ថាប័នជំងឺអាប់ដេតរហូតតើត្រូវរៀនអត់
ហោអ្នកធ្វើការនៅក្នុង IT សម័យបច្ចេកវិទ្យា King of Internet King of Computer version update រាល់ឆ្នាំហើយបើយើងធ្វើការយើងអត់ព្រមអាប់ដេតសោះហើយយើងតែអាប់ដេតយើងទៅរត់ទាន់ការវិវត្តរបស់សមត្ថរបស់ពិភពលោករបស់ស្ថាប័នយ៉ាងម៉េចម្សិលមិញខ្ញុំចាំប្រសាសន៍លោកជំទាវគាត់មានប្រសាសន៍ពីរឿង leadership of change អានឹងគឺបើយើងមិនអាច adapt to change សួរតើតើយើង survive ដោយរបៀបណាខ្ញុំលើកឧទាហរណ៍មួយរោងពុំកាលពី5 10ឆ្នាំមុន20ឆ្នាំមុនរលុយបានណាឥឡូវនេះរោងពុំសឹងតែខ្សៃដូចស្អីពិភពលោកផ្លាស់ប្ដូរអ្នកណាទៅបោះពុំខិតតបានអីទៅចែកអីច្រើនទៀតឥឡូវ design ឲ្យតែស្អាត e-marketing Facebook social media marketing សម្បូរបែបឥឡូវនេះគេលក់ផលិតផលគេធ្វើការផ្សព្វផ្សាយនៅខាងក្រៅមួយចំនួនយើងមិនដែរតាំងលឺផងគេយកលុយដាក់កប៉ាល់បាត់លុយលោតចូលក្នុង bank account អត់មានចាំបាច់នៅខាងក្រៅលឺទេហើយបើសិនជាយើងអត់ព្រមអាប់ដេតរៀនសូត្រជាប្រចាំដើម្បីវិវត្តខ្លួនយើងឲ្យទាន់ទៅនឹងតម្រូវការរបស់អតិថិជនមិនអតិថិជនគេផ្លាស់ប្ដូរយើងយើងមើល CEO របស់ N7 Nokia ពីមុនគាត់និយាយថាម៉េចពេលដែលគាត់លក់ឲ្យ Microsoft គាត់និយាយថាគាត់និយាយថាម៉េចបងប្អូនមានអ្នកចាំទេអត់ចាំទេបាទខ្ញុំភ្លេចដែរគាត់ថាយើងមិនបានធ្វើអ្វីខុសទេប៉ុន្តែគូប្រកួតប្រជែងយើងគេលឿនពេកគេមានគំនិតថ្មីពេកមែនទេបងប្អូនអានឹងសំខាន់ណាស់Microsoft រីកចម្រើនមិនមែនដោយសារប្រដាក់ទេដោយសារគេមានបុគ្គលិកអស្ចារ្យគឺ A level staff ហើយ A level ហ្នឹងគឺ focus ទៅលើការងារក្នុងដៃបើថាធ្វើវិញគឺធ្វើឲ្យអស្ចារ្យបើធ្វើជា cleaner គឺ cleaner ឲ្យអស្ចារ្យបើធ្វើជាសន្តិសុខសន្តិសុខឲ្យអស្ចារ្យបើធ្វើគ្រូបង្រៀនគ្រូបង្រៀនឲ្យអស្ចារ្យបើឡើងនិយាយឡើងនិយាយឲ្យអស្ចារ្យកុំលាក់មានរឿងអីត្រូវលាក់គង់ធ្លាក់ដូចគ្នាអត់តែយើងនិយាយមិនកើតអញ្ចឹងទេសូមសរុបសេចក្តីមកថាបុគ្គលិកអស្ចារ្យគឺជាបុគ្គលិកដែលខិតខំធ្វើការនិងរៀនសូត្រជានិច្ចខ្ញុំសូមគាំទ្របាទជាបន្តដល់វគ្គសរុបខ្លឹមសារបដិសេធសូមអញ្ជើញបេក្ខនារីបដិសេធឡើងបដិសេធប្រធានបទបុគ្គលិកអស្ចារ្យគឺបុគ្គលិកដែលខិតខំធ្វើការនិងរៀនសូត្រជានិច្ចរយៈពេល5នាទីសូមអញ្ជើញចាសូមអរគុណច្រើនក្នុងនេះបុគ្គលិកដែលអស្ចារ្យគឺជាបុគ្គលិកដែលខិតខំធ្វើការនិងរៀនសូត្រជានិច្ចនេះខ្ញុំចង់បញ្ជាក់ថាអត់ទាន់គ្រប់គ្រាន់ទេបុគ្គលិកដ៏អស្ចារ្យគឺជាបុគ្គលិកដែលចេះប្រើអ្នកអស្ចារ្យជាងខ្លួនមកធ្វើការឲ្យស្ថាប័នហើយគឺជាបុគ្គលិកម្នាក់ដែលចេះប្រើសក្តានុពលទាំងអស់ដែលខ្លួនមានហើយជាបុគ្គលិកម្នាក់ដែលចេះប្រើអ្នកដែលក្រុមបង្គាប់ឲ្យធ្វើការអស់ពីកម្លាំងកាយនិងកម្លាំងចិត្តមិនគិតពីម៉ោងពេលហើយក៏មិនគិតពីប្រាក់ខែគឺជាបុគ្គលិកដ៏អស្ចារ្យនេះហើយមានន័យថាគាត់គឺជាមនុស្សម្នាក់ដែលអាចធ្វើជាគំរូដល់គេ
ឲ្យស្ថាប័នផ្សេងផ្សេងគ្រាន់តែឃើញគាត់មានន័យថាចង់បានគាត់ពីព្រោះភាពអស្ចារ្យរបស់គាត់រកប្រាក់ចំណេញឲ្យក្រុមហ៊ុនផ្ដល់នៅធនធានមនុស្សដែលមាននៅក្នុងក្រុមហ៊ុនហ្នឹងឲ្យរក្សាទាំងកម្លាំងកាយនិងកម្លាំងចិត្តធ្វើការអស់ពីបេះដូងប្រើបេះដូងដើម្បីធ្វើការមិនមែនធ្វើការតែ8ម៉ោងមានន័យថាចំណេះដឹងគ្រប់បែបយ៉ាងអ្នកមានជំនាញទាំងអស់គាត់ចេះយកអ្នកជំនាញមកធ្វើការឲ្យក្រុមហ៊ុនរីកចម្រើនឥតឈប់ឈរមានដល់គោលដៅក្រុមហ៊ុនចង់បាននិងពង្រីកក្រុមហ៊ុនពីក្រុមហ៊ុនដ៏តូចល្មមคล้ายជាក្រុមហ៊ុន Global ឬក៏សាខា Franchise ជាច្រើនទៀតដោយសារតែមានបុគ្គលិកដ៏អស្ចារ្យនេះសូមចាំថាមានបុគ្គលិកដ៏អស្ចារ្យមានន័យថាមានទ្រព្យខ្ញុំគិតថាក្រុមហ៊ុនណាក៏ចង់ឲ្យមានបុគ្គលិកជាទ្រព្យអត់ចង់មានបុគ្គលិកជាបំណុលទេពីព្រោះបុគ្គលិកដ៏អស្ចារ្យអាចធ្វើឲ្យថកែរកប្រាក់ចំណេញបានលើសពីការរំពឹងទុកតាមរយៈគាត់ធ្វើការខ្លួនគាត់គឺជាមនុស្សដែលមានភាពជាម្ចាស់ការលើខ្លួនឯងគាត់ជាមនុស្សដែលមាន leadership គាត់មកហើយគាត់មានសក្តានុពលគឺជាមនុស្សដែលចេះប្រើមនុស្សគឺជាភាពអស្ចារ្យដែលយើងមិនចាំបាច់គិតថាខ្ញុំគិតតែរៀនសូត្រវាសំខាន់តែការដែលចេះប្រើមនុស្សឲ្យមកធ្វើការឲ្យនឹងប្រើជំនាញគេវាមានរឿងងាយទេពីព្រោះអីយើងគិតមើលអ្នកមានជំនាញច្រើនណាស់ដែលគាត់ធ្វើការយកមកប្រើហើយយកជំនាញរបស់គេដើម្បីធ្វើជាប្រយោជន៍ដល់ក្រុមហ៊ុននិងរីកចម្រើនសរុបសេចក្តីមកបុគ្គលិកអស្ចារ្យគឺបុគ្គលិកដែលចេះប្រើអ្នកអស្ចារ្យជាងខ្លួនឲ្យធ្វើការឲ្យខ្លួនចេះប្រើអ្នកអស្ចារ្យជាងខ្លួនឲ្យប្រើជំនាញនិងចំណេះរបស់គេដើម្បីបំពេញនៅអ្វីដែលខ្លួនឯងខ្វះខាតដោយមិនចំណាយពេលទៅរៀនគឺគាត់ចំណេញពេលចំណេញថវិកាមិនប្រកាសថាអាយុ60ឆ្នាំទៅរៀន IT ហើយចេះចុចអ៊ីនធឺណិតចូល YouTube បានលះដោយក្មេងសម័យបច្ចេកវិទ្យាទេមានន័យថាអាយុ2ឆ្នាំចេះមើល YouTube ចេះ ABC រួចទៅហើយបើខ្ញុំអាយុ15ឆ្នាំខ្ញុំអត់តាន់បានទៅរៀនអង់គ្លេសផងពេលខ្ញុំនៅទូចបើបុគ្គលិកអស្ចារ្យគាត់អស្ចារ្យគាត់ចេះប្រើអ្នកដែលចេះជំនាញអង់គ្លេសមកធ្វើការងារផ្នែកអង់គ្លេសចេះជំនាញកុំព្យូទ័រធ្វើការផ្នែកកុំព្យូទ័រចេះជំនាញmarketing មកធ្វើផ្នែក marketing ចេះជំនាញគ្រប់គ្រងធនធានមនុស្សមកធ្វើផ្នែកធនធានមនុស្សមានន័យថាគាត់ជាមនុស្សដែលបង្កើតមនុស្សហើយមនុស្សដែលចេះបង្កើតមនុស្សប្រើភាពអស្ចារ្យរបស់មនុស្សដើម្បីរកប្រាក់ចំណេញឲ្យស្ថាប័នហើយគឺជាអ្វីដែលស្ថាប័នទាំងអស់កំពុងតែរងចាំហើយក៏នឹងចង់បានមនុស្សបែបហ្នឹងមកធ្វើការក្នុងស្ថាប័នយើងដូចគ្នាខ្ញុំគិតថាការរៀនសំខាន់ប៉ុន្តែអ្នកដែលចេះប្រើអ្នករៀនហើយមានជំនាញមកធ្វើការឲ្យយើងគឺជារឿងសំខាន់ជាងការដែលយើងទៅរៀនទៅទៀតនេះវាអស្ចារ្យជាងយើងទៅរៀនទៅទៀតមានន័យថាយើងរៀន10ឆ្នាំតែយើងមកធ្វើការឲ្យបុគ្គលិកអស្ចារ្យម្នាក់នេះដើម្បីសម្រេចគោលដៅរបស់គាត់វាជារឿងមួយដែលខ្ញុំគិតថាខ្ញុំសូមបដិសេធដែលថាបុគ្គលិកអស្ចារ្យគឺជាបុគ្គលិកដែលខិតខំធ្វើការនិងរៀនសូត្រជានិច្ចបុគ្គលិកអស្ចារ្យគឺជាបុគ្គលិកដែលចេះប្រើគំនិតនិងគតិយោបល់ដែលមាននៅក្នុងខួរក្បាលគាត់ដើម្បីឲ្យគេប្រើខួរក្បាលរបស់គេមកធ្វើការដើម្បីទទួលបានផលជាផ្លែផ្កាចាសូមអរគុណច្រើនបាទអរគុណច្រើនសម្រាប់បេក្ខជនទាំងពីរសូមអញ្ជើញចូលកណ្ដាលហើយចាប់ដៃគ្នានិងលើកឡើងបង្ហាញពីការប្រកួតប្រជែងដើម្បីពង្រីកគតិមនុស្សភាពជាអ្នកដឹកនាំអរហ៊ានចាប់ដៃគ្នាទេហ៊ានចាប់ដៃគ្នាទេអូខេដៃអត់នៅទេអូខេសូមលើកដៃឡើងអូខេអបអរសាទរវេទិកាប្រកួតគណិតដើម្បីពង្រីកគតិមនុស្សភាពជាអ្នកដឹកនាំឆ្នាំ2018
អរគុណច្រើនសូមអានសៀវភៅភាពជាអ្នកមានកម្ពុជាសៀវភៅសម្រាប់មនុស្សគ្រប់គ្នានិងគ្រប់គ្រួសារ